អានេះមួយទៀតឯនេះបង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 អានេះក៏ខប់ក៏ខប់អីគេខប់បារាំងអាណាផ្លែអាណាផ្លែនេះផ្លែនេះ នេះបានប្រហែល5គីឡូឯនេះ ផ្លែវាមួយមួយទេវាមិនច្រើនទេប៉ុន្តែអាហ្នឹងបើយើងទុកឲ្យទុំឆ្ងាញ់ដែរតើវាគួរសមដែរ ជូអាងជូអាង ព្រោះវាធម្មជាតិដែរនេះដូចគ្នាធម្មជាតិដូចគ្នាអញ្ចឹងណាអត់មានដាក់ជីដាក់អីមើលគល់ ថាអត់ផ្លែតានេះ ហ្នឹងថាអត់ផ្លែផ្លែឆ្នាំនឹងដូចគ្នាអញ្ចឹងណា កាត់កាត់អីចោល វាហុចផលមកព្រោះយើងដាំតាណាលគ្នាហុចផលមកវាអឺមុនដំបូងចឹងវាមានខ្លះផ្លែខ្លះអត់ដូចដូងអីតែកខបារាំងនេះចាប់ដើមផ្លែនេះផ្លែធំធំគួរសមដែរគិតមើលហើយធម្មជាតិណាចង់និយាយធម្មជាតិណាខ្ញុំដូចគីមីទេបងប្អូនអើយគីមីដាក់មកហ្នឹងផ្លែមិនទូចទូចចេះទេធំធំតែយើងចង់និយាយថាយើងចង់ឲ្យការហូបនោះវាប្រកបដោយសុខភាពអញ្ចឹងប្រកបដោយសុខភាពប្រកបដោយផាសុខភាពហូបទៅកុំឲ្យមានបញ្ហាថ្ងៃក្រោយអញ្ចឹងអាហ្នឹងឯងធម្មជាតិអញ្ចឹងឯងវាមានធម្មជាតិអញ្ចឹងយើងដាំជុំវិញផ្ទះអញ្ចឹងមកមើលដូងដូចគ្នាដូងស្គមស្គមនេះតែអត់មានដាក់ជីទេនេះមើលដូងស្គមស្គមទាំងអស់ហើយអាណាថិតសំបីមួយសំបី ក្រូចអីគេនេះ ដូងស្គមស្គមដូងផ្កាដែរតាដូង បដោះក្រូចអីគេនេះខ្លាយដែរ ឥឡូវពងតែបដោះអាក្រូចអីគេក្រូចច័ន្ទទឹកឃ្មុំនេះទៀតនេះមួយវាច្រើនដើមដែរជិលរាប់ តាំងពីនោះទៀត ហ្នឹងហើយក្រូចច័ន្ទទឹកឃ្មុំ 4 តែក្រូចនឹងកម្រណាដាំបានណា 2 ព្រោះដាំបានចូលកាខ្លាយព្រោះយើងពេលចឹងទិញតែពីគេដែរបើក្រូចឆ្មាយើងចេះដាំបានក្រូចជប៉ុនក្រូចឆ្មាជប៉ុនអីតែបើពេលក្រូចច័ន្ទទឹកឃ្មុំនេះពេលច្រើនយើងនាំចូលពីគេហូបដែរហ្នឹងក្រូចពោធិ៍សាត់អីយើងដាំបានដូចគ្នាតែក្រូចច័ន្ទទឹកឃ្មុំអត់ដែលឃើញមែនដែលឃើញនៅខ្មែរយើងពេញនិយមដាំអញ្ចឹងប្រហែលជារៀងបាក់ដាំអានេះបដោះក្របដូចគ្នានេះតែប្រហែលអាចនឹងបានហូបដែរហ្នឹងខ្ញុំមើលពេល4 5ឆ្នាំក្រោយហ្នឹងផ្លែច្រើនមានតែបឺមួយហើយនឹងអីគេតកបារាំងបាទខបារាំងហើយចកានេះចកានេះក៏ស្រួលដាំដែរចកានេះអត់ទៅបាយយឺមើលសាច់វានៅចិត្តទុំមែនតើនេះលឿងនេះតែចេញរៀងលឿងលឿងចេះចិត្តហើយមករយៈក្រោយទៀតអាចទៅបានហូបទៀតនេះនៅចេះចត់ណាឃើញអត់ចត់ណាចត់ណាវាមិននេះទេវាមិនដូចទុំទេទុំពណ៌ខ្មៅហ្មងឆ្ងាញ់ សាក់ហូប អត់ដែរចត់នៅខ្ចីចឹង